ហាញខ្លួនក៏អឺតក៏អូននាំឲ្យផ្អើលភ្ញាក់ចំណែកពនាងទាំង3អ្នកគឺ3ព្រះអង្គអប្សរាអប្សរបងបងមួមងឃើញព្រៀនជាតិមនុស្សសាបង្ហាញអកាយាអត្មាទាំង3ភ័យញ័រខ្លួនណែទាំង3ភ័យពេកភ្លេចផ្លោះយកប្រដាប់ហោះចោលអូនពៅអើយនាងកែវមនោរាអាសង្ឃើត្រូវព្រៀនក៏អើតធំក៏អួតស្រែកក្រាងក៏អៅបង្អើលទាំង3ទីបអសរស្រីហោះទូនទូនចោលកែវមនោរាមាសមួនគំសត់ខ្លួនចប់អន្តមហាព្រៀនព្រៃនាងភ័យអើយចប់អន្តជុំមុខជាលិចលងគ្មានណាណាពីផន់ផន់កាយាតែងព្រៀនគិតលំពេញរូបរាងមនុស្សទេវៈធីតាតែអញមានរិទ្ធក្លៀវក្លានាគចម្ពុចិត្តអត់គិតគីបាទ